ជើងទី2ទៅទៀតហើយទៅដូនតោជើងទី2ហើយ តិចប៉ុន្តែយើងដោតទៅលើគ្រប់ប្រទេស នេះមានគ្នាតែ3នាក់ទេមានហៀងហើយនឹងប្រជុំតកែសតុយធេរានៅចំពោះវ័នបាទឥឡូវគេមានគ្រឿងសតុយគ្រឿងអីច្រើនបើបងប្អូនទៅខាងផ្លូវឬក៏មេទៅផ្លូវជាតិលេខ4ឬក្បែរក្បែរនោះអាចតាក់ទងប្រជុំបាននៅខាងសាលាចំពោះវ័នណា បាទបាទ OK តោះមុនទៅដល់កន្លែងទូចត្រីឥឡូវឈប់នៅផ្អាវដាក់ទាវមួយចានសិនបាទនេះនោះទាវខាងនេះបាយមាន់នេះគួរចាក់ដល់ហើយ បកត្រីបាយមាន់ ចេញក្រោយទៀតហើយបាទបន្ទាប់ពីជិះមកព្រឹកអស់រយៈពេល2ម៉ោងជាងឥឡូវបានមកដល់ដូនតោហើយជើងទី2នេះប្លង់ដែរប្លង់ឯមុនបន្លាយជាប់ផ្លូវពុជមពុហៀងទៅបានគប់មុនហើយមានគេមកមុនបានម្នាក់45 45ហើយ អាមួយមនុស្សគេជើងវែងគេជ្រែកខាងនេះបាទជើងខ្លីដល់ចេះផ្ទះនេះ មកគ្នាឡើងមកវងម៉ូតូមួយលើកវត្តចោលក៏បានដែរ នេះបាញ់ចុះលើតោអង្គុយលើហ្នឹងលើកទៅបង យ៉ាប់មែនពុជមហ្នឹង បានមួយតែ ទៅយកម៉ូតូជើង ប្រយ័ត្នដួលមកឆ្វេងស្ដាំ អត់ឡាក់តោមកនេះផងជាប់សោទៀតណោះជាប់អីជាប់តោ ឲ្យលឿន ឲ្យឡើងម៉ូតូទៅអត់ ជីវិតអ្នកទូចត្រីទៅចឹងហ្មងរុញទៀតមួយអស់ដៃមក ដៃឲ្យហ៊ានមូលផងបង អត់មូម៉ូតូផងហ្នឹង ឲ្យរុញចូលហ្មង បងឲ្យគេរុញហ្មងអូយ៉ាប់មែនមើលទឹកដៃជិះម៉ូតូស្ទើចយអេមើលគេរួចអស់លីងហ៎បងថ្មីបងប្អូនបងអំណាញ់បកមិញខំពីរតែនោះវាលស្មៅវត្តអត់បានវត្តរួចពីរដងដៃ ដៃអត់ ទឹកដៃដល់កហ្មង ចឹងហៅអត់ណា អេបងម្នាញ់បងប្អូនអើយបកអត់បានលើលេងម្នាញ់ម្ដងណាខ្ជិលហេក្រាញ់ហេ លឺក្រាញ់ខ្ញុំអ្នកបងខ្ញុំមកទៅមកទៅនឹង ហឹមទៅណាវាណែក្រាញ់ក៏មានឆ្លាំងក៏មានយ៉ាត់មុតត្មងម្ដែងក៏មាននេះស្មាត់សំណាញ់បងហោះចុះមុជត្រៀបចាំមើលមើលបានអត់ ធំ នោះអ្នកមុជនៅក្រោមទឹកហ៎ឃើញតែពពុះព្រុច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 នោះនេះឡើងនេះ អត់ប៉ះត្រី អត់ប៉ះ បាទ ធ្វើសម្រាម អត់មានត្រី ហឹមអត់ត្រីមើលប្រឡងហើយបងប្អូនអើយស្អាតហួសថ្លែងណាប្រឡោះណាដូចប្រឡោះណាសិតចឹងទាំងអស់គាត់នៅកន្លែងនេះរៀងទឹករាក់តិចបើទៅខាងនោះទឹកជ្រៅឃើញប្រឡងញាក់សាច់បងប្អូនអើយនេះប្រឡងលហលហែវត្រីធំធំទៀតខំពីរវត្តអត់ជាប់ ឥឡូវកំពុងតែព្យាយាមបងប្អូនអើយឥឡូវដូរប្រឡងទៀតណាឆ្លងទឹកទឹកលិចក្បាលតែសោះភ្លឺមកកណាត់ត្រឹមឆ្កេះនៅកំពុងរាវប្រជុំ តាមមួយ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 តាម អញ្ចឹងមកថាត្រីត្រីគួរយល់គ្មានប្រុសប្រុសណាចង់ខ្លាចជាអ្នកស្ទួយត្រីទេវេទនាណាស់ទាំងអស់ហ្នឹងសិតតកម្មសល់ពីជាតិមុនឯងបានមកចេះតែចឹងណាផ្ទះនៅមិនសុខបាទសកម្មពីជាតិមុនទាំងអស់ហ្នឹង បាយ ទៅខាងកើតលិចលិចក្បាលខាងកើតហ៎ ទូតាណាគេ ខាងកើតលិច តាល្អើជើងគេធ្លាក់ហើយ រាវជើងមកមុនមកដូចយើងរាវនោះណា រៀបគេរៀបអានោះហ្នឹង អឺនិយាយប៉ុណ្ណឹងដឹង រៀបគេរៀបអានោះហ្នឹង និយាយប៉ុណ្ណឹងដឹងហ៎ រៀបអាហ្នឹង នេះគោលដៅទៅខាងនេះបាទមានស្រះមួយនៅកដាលនេះទំនប់គេជុំវិញទាំងអស់អត់មានផ្លូវទេបាទនេះតែបងប្អូននេះស្ទួចត្រីអំបានទេប៉ុន្តែបានបងណាញ់យងនេះមិញស្មាត់នៅកំពង់ធំឯងមិញហ្នឹងចូលអូមានអាស្អីនេះទៀតនេះហៅមីគីម៉ៅនេះនិយាយពីត្រីខែនេះ មួយណាកពង មួយណាកំពងថាត្រីដូនតោពងគ្រប់ត្រីមកត្រីត្រីក្រោះត្រីរៀលត្រីអីនេះពងគ្រប់តែមកបងប្អូនណាគ្រប់ត្រីនេះខាងនេះពងដែរតែ ពងតែដាក់អស់ហើយ ហើយហៀងក៏ពងដែរមានពីរដែរនេះមានពងអត់ មាន អូខេអូថ្ងៃនេះមកទឹកដីកំពង់ធំចាស់ផ្ទះគាត់ទទួលមហូបខ្លែងណាមានមសួរមានសៀងមានពងទាពងត្រីប្រមាណដែរមែន ពងទាប្រៃ អូពងទាប្រៃបាទ បាយមកបាយ ជាតិឆ្ងាញ់ហ្នឹងបាទ។